ប៉ុណ្ណឹងទេ នេះគឺជាការសាងស្នាដៃនិងជើងដ៏ល្អរបស់កីឡាករវ៉នវីវ៉ា។ បាទ សូមអរគុណដល់សាបៀ Gensberg អរគុណដល់បាកាស អរគុណដល់ Alexandre Whisky និងអរគុណដល់ Cellcard។ បានមកដល់ទៀតហើយ ថ្ងៃស្អែកនេះកុំភ្លេចបញ្ចូលកាតទាំងអស់គ្នា។ បាទ បញ្ចូលកាតគឺថែម 120%។ អញ្ចឹងលោកនាងដែលប្រើប្រាស់ Cellcard បាទ គឺមានឱកាសដើម្បីបន្ថែមទាំងផ្ញើសារជាអក្សរ រូបភាព និងអ៊ីនធឺណិតសម្រាប់ Cellcard។ បាទ ទស្សនាការប្រកួតអន្តរជាតិដែលជាគូចុងក្រោយ បង្គោលក្រហមវ៉នវីវ៉ាខ្ពស់ជាងកីឡាករ AD បាទ AD Vendetta កីឡាកររបស់កូឡុំប៊ី។ អំបញ្ញមិញកីឡាករមួយរូបបានដួលក្រោមថ្វីដៃរបស់កីឡាករ Paddy មឿនសុភា គឺកីឡាករ Igor Cabrita គឺជាកីឡាកររបស់ប្រទេសប្រេស៊ីលទៅមួយហើយ ឥឡូវនេះនៅកូឡុំប៊ី តែស្ថិតនៅអាមេរិកឡាទីនដូចគ្នា។ ស្ដាំមួយដៃរបស់កីឡាករឡាទីន ស្ដាំរបស់ប៉ុនវីវ៉ា គាត់ឆ្វេងរបស់កីឡាករកូឡុំប៊ី AD តែនៅខាងក្រោយនេះ បាទ សក់របស់កីឡាករបនវីវ៉ាគឺតំណាងឲ្យបាទអង្គរយើងតែម្ដង នៅសៃវៀនអង្គរ។ ប្រកួតជាបន្ត លោកអញ្ញាកដាលគឺលោកឈិតសរឹម បច្ចុប្បន្នជាព្រឹត្តិការណ៍កដាលហើយ វាយ 3 4 ដៃផ្ទួន ក៏វ៉នវីវ៉ានៅតែញញឹមដាក់ញញឹម ធ្វើឲ្យតំណងតំណង តតឆ្វេងមួយជើងទៀត។ វ៉នវីវ៉ាជាប់ចំណាត់ថ្នាក់ជាកីឡាករដែលវាយត្រូវហើយញញឹមស្រស់ជាងគេទៀតណា។ តតឆ្វេង បាទ មួយជើងរបស់កីឡាករវ៉នវីវ៉ានេះ ដោយលោកស្ថានបានជម្រាបជូនចឹង នេះរន្ទះជើងពុបអាយក៏ចេញមកលើហើយ។ បាទ តតស្ដាំមួយទៀត ញញឹម តតឆ្វេងមួយទៀត តតឆ្វេងដូចជាគង់ ស្ដាំ តតឆ្វេង ឆ្វេងមួយដៃរបស់កីឡាករអេឌី។ បាទ មានគៀថាដែលសាក់ពីខាងក្រោយ ដោយលោកឋានបានជម្រាបជូនមិញមិញចឹង គៀថាហ្នឹងគឺមកពីកូឡុំប៊ី។ ឆ្វេងស្ដាំ ឆ្វេងស្ដាំរង បាទ ដើរចូលមួយមួយ ញញឹមស្រស់ទៀត ត្រូវប្រពន្ធនឹងណែ ប្រយ័ត្នណា បើកបើម្ដាយភឹងស្លប់មិនទៀងទៀតណា។ ឆ្វេង ឆ្វេង ឆ្វេងស្ដាំ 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 បាទ វ៉នវីវ៉ាហាក់បីដូចជាដឹងថាដៃគូរបស់គាត់ស្ថិតនៅក្នុងកម្រិតណាមួយ គាត់ដឹងហើយ អញ្ចឹងគាត់ឲ្យវាយលេងអបសុក បាទ តែប្រយ័ត្នចំមែនតែនណា ចំមែនតែន ៀបខ្លួនទៅជាល្អហើយ គឺទៅហើយ ស្លាប់ហើយហ្នឹង។ គាត់ឆ្វេងខាងក្រោមរបស់វ៉នវីវ៉ា គាត់ឆ្វេងរបស់ AD ឆ្វេងរបស់ A វីវ៉ា កាសលើសពីភេជ្ជៈទៅកម្លាំង។ ទស្សនាការប្រកួតគូទី 6 គូអន្តរជាតិទឹកទី 2 បង្គោលក្រហមវ៉នវីវ៉ា បង្គោលខៀវកីឡាករ AD ឆ្វេងចលវត្តពិភពលោក ISKA ហើយប្រសិទ្ធនាមរបស់លោកណាថាន់បានដាក់ជូនថាបាតជើងប៉ុបអាយ។ អេយ៉ា តាំងកលេចមើលលោកណាថាន់ទៅថត ឬតែពឹងពឹងនរណាគេរំខានការថត ងាកមកបរោះដល់សង្គមមកទូនេះ។ ប្រវត្តិដែលលោកណាថាន់គឺថាគាត់មិនដែលបានចូលឆាកប្រឡូកលើការប្រកួតអន្តរជាតិទេ ពីមុនធ្លាប់ប្រកួត 5 6 ដងទេ តែតែមើលទៅដូចតំណងដែរ អ្នកណាប៉ះជាមួយវ៉នវីវ៉ាក៏ទៅមិនរួច។ ចុងក្រោយនៅស្រុកខ្មែរវាយផ្ដាច់អស់ វាយតែមួយអន្តរជាតិទៅប្រកួតធំធំ។ ឆ្វេង ឆ្វេងពីដៃផ្ទួរបស់ AD អីហាក់កែងអត់តដល់ ឆ្វេងរបស់វ៉នវីវ៉ា ស្ដាំ ថយ AD ថយតាមវិយក ដឹងថាគេចូលក្បួនរបស់គេឥឡូវហើយ។ បាទ រូបភាពខាងក្រោយមានជង្គង់ឲ្យស្រេចនោះ ប្រយ័ត្នបាច់នឹង ឆ្វេង ឆ្វេងស្ដាំ ទាត់ឆ្វេងខាងក្រោម កងស្មង បុរសដែលស្មងរឹងជាងគេ ដើរចូលទៅទៀត តាំងឃុំ ប្រយ័ត្នណាកែងរបស់វ៉នវីវ៉ា វ៉នវីវ៉ាសេរីឲ្យស្រេចណែ សេរីហើយ អូ ខ្លាំងខ្លាំងមួយបងប្អូន ស្នុកខើវិញណា សេរីរកគ្រាប់ខ្មៅណា ទៅហើយ ដើរចូលទៅទៀតមួយមួយហើយក៏ថយវិញតាមតាណាឃើញអាឌីថយពេកស្ដាំឆ្វេងពីដៃផ្ទួនរបស់ AD ទៅលើកីឡាករវ៉នវីវ៉ាតតឆ្វេងមួយទៀតពីទឹកចិត្តកន្លងផុតទៅហើយនៅសល់50វិនាទីចុងក្រោយចលោស្ដាំទេមិនទាន់បញ្ចេញទេទាត់ជើងខាងក្រោមស្ដាំទាត់ឆ្វេងប៉ាឃុំរងទាន់មកបើនិយាយពីកីឡាករកូឡុំប៊ីរូបនេះបើនិយាយអំពីគេហៅថាសិល្បៈនៃការតុបតែងខ្លួនរបស់គាត់មើលទៅគួរឲ្យគ្រឹតម្យ៉ាងដែរបើឌឺដាក់វ៉នវីវ៉ាមិនដឹងវ៉នវីវ៉ាខឹងមិនទេណាមុខចឹងតែមុខស្អាតទេមុខបើនិយាយពីទម្រង់មុខគេថាការតុបតែងនិងសិល្បៈនៃការតែងខ្លួនជង្គង់ឆ្វេងថយស្ដាំកែងរបស់វីវ៉ាចូលមួយហើយចូលមួយហើយរៀងថយបន្តិចតតឆ្វេងឆ្វេងមួយទៀតមិញលឺគេទេសនាមថាជើងឯកពិភពលោក ISKA ឬឲ្យបង្គោល QAD យើងទម្លាក់ទុកមុខឡើងឈប់តែម្ដងក៏គួរតែប្រជុំប្រុងប្រយ័ត្ននេះ AD មិញក៏វាយទឹកទី1គ្រាន់តែគាត់សាកកម្លាំងដូចគ្នាទេបើនិយាយពីយុទ្ធសាស្ត្រហ្នឹងគឺខ្ញុំគិតថា AD ក៏មានយុទ្ធសាស្ត្រដូចគ្នាគាត់វាយពីដៃគាត់ទៅលើហើយបន្តក៏គាត់ទុកកម្លាំងដូចគ្នាចង់ផ្ដាច់គាត់នៅទឹកទី3ក៏គាត់បានត្រៀមលក្ខណៈរួចរាល់ហើយគាត់ឆ្វេងរបស់វ៉នវីវ៉ាអញ្ចឹងចេះឯងឲ្យក្រែងចេះគេអានេះគឺយើងការពារខ្លួនទាំងអស់គ្នាឆ្វេងរបស់វ៉នវីវ៉ាឆ្វេងគាត់ឆ្វេងវីវ៉ាតាមឲ្យស្ដាំមួយទៀតចូលគុំតិចពេលស្ដាំពីដៃផ្ទួរបស់វ៉នវីវ៉ាវ៉នវីវ៉ាបើខ្ពស់ជាងអញ្ចឹងមានព្រៀបច្រើនមែនតើកែងព្រោះខ្ពស់ជាង AD ស្ដាំមួយទៀតមួយដៃទៅលើ AD ជង្គង់ស្ដាំជង្គង់ឆ្វេងរបស់វីវ៉ាកែងពីខាងក្រោយឥឡូវហើយលោកឈិតសរឹមបំបែកព្រឹទ្ធាចារ្យអាញាកដាលោកឈិតសរឹមចាក់ឆ្វេងរបស់បង្គោល Q កីឡាករ AD តបស្ដាំរបស់ AD មួយជើងទៀតទៅលើកីឡាករវ៉នវីវ៉ាឆ្វេងរបស់វីវ៉ាមួយដៃស្ដាំគាត់ឆ្វេងថែមមួយជើងទៀតដើរចូលទៅទៀតស្ដាំគាត់ឆ្វេងមួយទៀតចូលពេញពេញតែម្ដងគាត់ឆ្វេងខាងក្រោមរបស់ AD AD បញ្ញាក់ក្រោមហើយតែប្រយ័ត្នលើជួយចិត្តបញ្ញាក់ក្រោមបែរលើជួយចិត្តបញ្ញាក់លើបែរក្រោមបាទវ៉នវីវ៉ាដោយសារតែកម្ពស់របស់គេខ្ពស់អញ្ចឹងគូប្រកួតអន្តរជាតិនេះគឺស្តៀងចាំបានជាមួយអាមេតអាម៉ាឌីបាទកាលពី4 5ឆ្នាំមុនគឺស្តៀងគ្នានឹងឯងដោយសារតែវ៉នវីវ៉ាកម្ពស់ខ្ពស់ជាងបន្តិចអញ្ចឹងធ្វើឲ្យគេគ្រប់សង្កត់ការប្រកួតបានច្រើនបបាអត់ដូចស្វ័យជាមួយឆាលី Gillespie បាទកីឡាករអង់គ្លេសបានខ្ពស់ជាងវីវ៉ាពិបាកប្រកួតមែនតើបាទអញ្ចឹងមិញគាត់ក៏រៀងបន្ទុចជាងណាឲ្យតែទៀបជាងគាត់ដឹងពីគាត់ស៊ីតែបើខ្ពស់ជាងបាក់លូកលូកកែងវាមកដល់ពេញវែងមួយដៃវែងស្ដាំស្ដាំឆ្វេងស្ដាំពីដៃទួនស្ដាំមួយទៀតអូហេទៅហើយឆ្វេងមួយទៀតកែងបកណែឃើញទេស្ដាំអូខ្លាំងណាស់បងប្អូនត្រៀមលក្ខណៈដូចគ្នាទឹកទី3ហើយវ៉នវីវ៉ាកែងឆ្វេងទាត់ស្ដាំខាងក្រោមបាទវ៉នវីវ៉ាចាប់ផ្ដើមបញ្ចេញស្រារបស់ខ្លួនម្ដងមួយម្ដងមួយនេះមិនទាន់អស់ទេនៅសន្ធាប់មកប្រាវទៀតសូមប្រាវទៀតនេះចង់ហើយបាត់ហើយសូមប្រាវទៀតឆ្វេងរបស់ AD កែងរបស់វីវ៉ាទាត់ស្ដាំរបស់វីវ៉ាវីវ៉ាដើរចូលទៅទៀតស្ដាំវីវ៉ាទាត់ឆ្វេងវីវ៉ាស្ដាំវីវ៉ាមួយដៃទៀតញញឹមសើចដាក់ AD AD ហាក់បីដូចជាលេហ៊ានចូលទៅមុខទៀតហើយឆ្វេងមួយដៃរបស់វីវ៉ាឆ្វេងមួយដៃទៀតរបស់វីវ៉ាចូលពេញពេញតែម្ដងចប់ទឹកទី3អូទៀតណាដាក់មួយថាវីវ៉ាវីវ៉ាមិនលឿនឋានវីវ៉ាបាចាអូលឿនលឿនជាងវីវ៉ាធម្មតា110ទៀតយ៉ានេះគឺរឿងពិតរបស់គាត់ណាបាទវែងស្ដាំបាទន័យថាគាត់ចង់ឲ្យមានអ្នកស្នងពីគាត់គាត់ស្ដាំមួយទៀតរបស់វីវ៉ាឆ្វេងមងជើងឆ្វេងទៀតតែលោកឋានយើងមើលទៅទឹកចិត្តតតែម្ដងតាមរយៈកៅភ្នែកបាទមើល AD មើលយូរដូចអត់ចង់អាណិត AD បាទព្រោះគាត់ AD ឥឡូវនេះគាត់ចូលដល់វគ្គមួយគេថាត្រួញហើយទាញខែលបិទទំនប់បាទបាទគឺ ទំនប់គឺជាវ៉ាន់វីវ៉ានឹងជាអ្នកបាក់ទំនប់ទៅអញ្ចឹង AD ស្ទើរតែមានឱកាសវាយចេញគឺស្ទើរវាតិចគួចវាតិចគួចមែនតើបាទលើទស្សនាជួនកាល AD ធ្វើអញ្ចឹងតែគាត់មានល្បិចគាត់មិញមិញដូចកៃបកអីចឹងមិនអន់ណាបាទគឺជាជើងខ្លាំងមួយរូបកីឡាករកូឡុំប៊ីដើមមកជំនាប្រទេសថៃស៊ីអស់ហើយតាំងពីធនបុរីអីហ្នឹងមកអស់ហើយមកដល់ធ្លាក់មកដល់សៀមរាបផត្រឹមហ្នឹងបាច់គុណម្ចាស់ដើមគឺនៅខេត្តសៀមរាបឆ្វេងគាត់ឆ្វេងមួយទៀតគាត់ឆ្វេងសងរបស់ AD វ៉នវីវ៉ានេះសគ្រប់យកទាត់ឆ្វេងមួយទៀតដើរចូលទៅហើយឆ្វេងស្ដាំឆ្វេងទៀតថយតាមតាណាឲ្យ AD ចូលផងឆ្វេងមួយទៀតចូលមុខនេះចូលពេញពេញណាទៅមិនទប់ដូចលោកណថានបានជម្រាបជូននឹងកុំឲ្យបាក់ទំនប់ឆ្វេងទៀតឆ្វេងទៀតម្ចាស់ខ្សែក្រវ៉ាត់ពិភពលោក ISKA ផងបាទថយទៅទៀតបនវ៉ាក៏ដកថយមកចូលវិញទៀតមើលទៅ AD ដូចជាមានទម្ងន់ទម្ងន់ផ្លូវចិត្តមួយគឺថាវាយពិបាកវាយវីវ៉ាពេកអញ្ចឹងវាសម្ពាធបានធ្លាក់មកលើខ្លួនឯងដែរបាទបាទដល់ស្ដាំខាងក្រៅរបស់ AD ដើរចូលទៀតវេងរបស់វ៉នវីវ៉ាតែស្ដាំត្រៀមឲ្យត្រៀមឲ្យស្រេចបាទស្ដាំមួយកែងសងវិញតែមិនដល់របស់ AD ខោឆ្វេងស្ដាំមួយដៃថែមចុងក្រោយនេះបែកទឹកបដើបដើមកទៀតហើយឆ្វេងរបស់វីវ៉ាឆ្វេងវីវ៉ាធាក់ឆ្វេងរបស់ AD ទាត់ឆ្វេងរបស់ AD វីវ៉ាដើរចូលវីវ៉ាដើរចូលហើយស្ដាំមួយទៀតចូលពេញផ្ទៃមុខកែងបកនេះចូលបានមួយវិញហើយវីវ៉ាថាវាយមកអីពិតជាចូលកែងបកនេះអាចចូលទៀតបាទសុំសរសើរសុំសរសើរដល់វីវ៉ាពិតជាពិតជាចង់ឲ្យគេវាយមែនក៏តាមវាយគេវិញដែរអោះកែងបកមួយទៀតមកមួយទៀតភ្លឹងអីចប់ទឹកទី4ទេចប់ប៉ុណ្ណឹងឯងសុយគូអន្តរជាតិទី3ដែលជាគូចុងក្រោយទឹកទី5ជាទឹកដាច់ប្រឡប់ពុំនេះបាទទស្សនារូបភាពនៃការប្រកួតនៅក្នុងទឹកទី5ដែលជាទឹកដាច់គ្រាប់សម្រាប់គូទី6គូអន្តរជាតិបង្គោលក្រហមបនវីវ៉ាបង្គោលខៀវកីឡាករ AD ទីលើកជើងគីឡូឆ្វេងមួយដៃទៅមួយជើងក៏មកវិញវ៉ានីវ៉ាដើរចូលតក់ស្ដាំខាងក្រោមនេះទឹកចុងក្រោយដែលវ៉ានីវ៉ាត្រូវបញ្ចេញអទស្សនិកជនយើងអបអរសាទរហើយគីឡូស្ដាំចាប់ដើមរំសបាយសបាយជាមួយកីឡាករកូឡុំប៊ីឆ្វេងបើនិយាយទៅលោកណាថានកីឡាករវ៉ាន់វីវ៉ាគឺធ្លាប់ប៉ះកីឡាករពិភពលោកច្រើនដូចជាកីឡាករដូច Gillespie ហ្នឹងកីឡាករអង់គ្លេសមានកូឡុំប៊ីមានអាល្លឺម៉ង់អាល្លឺម៉ង់មានថៃមានបារាំងគឺច្រើនណាស់ច្រើនមែនតើវ៉ាន់វីវ៉ាស៊ីសឹងតែចង់គ្រប់ជាតិសាសន៍មកជារៀមយើងអស់ហើយបាទមកជារៀមយើងឡាទីននៅឆ្ងាយទាំងអីអទស្សនាការប្រកួតជាបន្តទៀតទាត់ឆ្វេងរបស់វីវ៉ាធាក់ឆ្វេងមកជើងនេះធ្វើឲ្យ AD ប៉ើង AD ព្យាយាមថយហើយគេថាចាប់ដើមទប់មែនតើស្ដាំឆ្វេងស្ដាំណាបីដៃផ្ទួនឆ្វេងមួយដៃទៀតឆ្វេងស្ដាំមើលទៅហាក់បីដូចជាចាញ់ត្រាបនវីវ៉ាមកបនវីវ៉ាមកចូលតិចមកជិលទៅតាមហត់អើបានតិចយ៉ាងណាក៏ឆ្វេងស្ដាំ AD ចាប់ដើមតាំងគុំបិទហើយណែបកបញ្ជាក់ខាងលើទៀតអស់បញ្ជាក់ស្កៃទៀតឆ្វេងម្រងតកែងបកទេ AD ក្លាប់សក់ក្លាប់សក់មកបាទនេះសក់ប្រឆិតឡើងលើទេលោកខានឆិតឡើងលើបាទយេអូនវាយឆ្លៀតចាប់រួយបានមួយទៀតវាយវាយទៅចាប់រួយបានមួយសុំតសើទៅមកបាទស្ដាំមួយទៀតអត់ទៅទេហ្មងឯងពិតជាលវាមែនបាទទៀតវាយជាមួយកលុំពីរឆ្លៀតចាប់សត្វល្អិតណែចាប់បានមួយទៀតហ៎លឿនហើយចាប់ឆ្វេងទៀតណាបាទនឹងឆ្វេងទេបើថាស្ដាំលឿនយ៉ាងទៀតលឹបទប់បាទទស្សនាការប្រកួតជាបន្តលើសល់45វិនាទីធាក់ឆ្វេងមិនគឺខ្ញុំចាប់ប៉ុណ្ណឹងខ្លាចអីបាទដោយសារតែលវាអ្វីដែលកាត់មុខគឺថាត្រូវតែកម្ចាត់ចេញបាទដល់អញ្ចឹងទៅផុតមានអ្វីកាត់មុខគឺលវាមកព្រោះមិនបជាបជាឲ្យផុតពីមុខរបស់ខ្លួន យ៉ាងណាក៏ សូមសរសើរនៅទឹកចិត្តជាកីឡាកររបស់វ៉នវីវ៉ា បាទ ដឹងណា ដឹងតែឈ្នះគេដាច់ ដឹងតែបើផ្ដាច់ទៅហាក់បីដូចអមនុស្សចេតនាពេក បាទ តែបើគេមិនថយក៏ផ្ដាច់ដែរ តែនេះគេថយ គេថយ គេថយយ៉ាងទៅ ជាតិជាកីឡាករ បើតាមវាយហើយតាមដឹងតែឈ្នះហើយ ក៏មិនផ្ដាច់ ទុកដៃគូនឹងឲ្យវាយមួយជីវិតអស់គ្នា។ នេះក៏ដោយសារតែវ៉នវីវ៉ាគាត់មានយុទ្ធសាស្ត្រមួយ យុទ្ធសាស្ត្រនឹងគឺល្អអំពីក្បាច់គុណរបស់យើង ហើយរងចាំការប្រកាសពីគណៈចៅក្រម។ កីឡាករបង្គោលក្រហមវ៉នវីវ៉ាឈ្នះបង្គោលខៀវដោយពិន្ទុ បង្គោលក្រហមវ៉នវីវ៉ាបានឈ្នះបង្គោលខៀវដោយពិន្ទុ។ ថ្ងៃនេះក្រហមឈ្នះទាំងអស់ ជាទីគោរពនិងជាទីមេត្រី បាទ ក្រហមឈ្នះទាំងអស់ គឺប្រកួតកីឡាវ៉នវីវ៉ាឥឡូវនេះប្រកួត 34 ដង ជើងឯកប្រដាល់សង្វៀន CTN អង្គរ